เดี๋ยวเราเสร็จธุรกิจจนเชื่อติกรบจะบรรทัดตัวเนี้ยสมกรมเชื่อตามด้านตัวสนามมาเตะบอลมาชนจุ่มเวงปัญหาเพียบใครครอบจีจุนกรรมเชื่อยังสอบทั้งไงนั่งมีนจีบเพียบกันในทูเทียจิงมดหรือก็อย่างแบบนั้นเมื่อยังจีบเพียบนู้นเออคนไอ้เพียบเพียบบ้านนะบอกว่าทูเทียเชิญมองตามยังมือเตะโดยเชื่อมันหล่อเตะจ่าผัวโดยท่าบ่ยังจอมเตะโดยท่าจะนอนอะไรทูเทียบ้านไอ้ซาลุใดบอกว่าลุใดอ๋อเตะ ดองไอ้ขอยโกนใจกว่าเติมดังบานไอ้ทูเทียต่อตมกเตี้ยได้จ้าเนี่ยคลาคเนี่ยเมียนแม่นะเมียนกี่เมียนตมกระบอปิดดาวมอเตี้ยไทยเราละไงกี่เมียนได้ลุ้งตั้งกี่เจ็ดถมเมียนเต่าเตี้ยโอ้ยจมปูเนี่ยเนี่ยขอเนี่ยอัดเนี่ยคลาลุ้งได้ยาทามมันอัดเติมอัดบานหอยตุกกอดจวนคอมองบ่ายยังเคยดันจังแมนโอ้ยก็ทำเมียนวิธีน่าได้ไอ้ช่วยกัดมันทอยเพียบไกลกรอบานบานวิธีกัดมันเพียบไกลกรอตีมวยอย่าทา เสวากรรมคังทามันโดนสกปรกเพียบติดมวยป่ะนะเอากัดมันทอยนาการคณีอดทับตะประไอเราคณีหยุบไปลบเตอร์เราเนาะก็กรมเอาเตียปีไปเจียโปรอดหรือก่อนเนี่ยรอเสวการในเจ็ดเจ็ดนั้นกรมเอาเตียเสวากรรมต้องทลายไปคือมันโดนสกปรกเอาสกปรกเรียได้รู้ในกรอบอำนาจเราบอกสำนักยังนะเธอไม่กระดอยกรมปราเสวาจิ๋นลุยจีกะจราอันเป รู้หรือสังคมเนี่ยถนัดดักน้อมบันเลยแต่ปันนั่งรีออดรูบานนี่ก่อนอากาศโกนมุ้ยบ้องบักเมียนบับเมินการอัดบานทีมันโดนสังไงนี่ยมท่าอาจเมียนโดยท่าไอ้เนื้อศอกขมายเยอะเนาะโดยท่าได้เด็ดตะกายตะกายก็เต็งหายเนาะเอากิทเวจีหงจะเธอไอ้เต้จีจนเยอะนักบานเธอไอ้จีจนเยอะเมียนบานเธอการให้นังเมียนลอยใจขบขบคณีไอ้มันผบ่าเต้เต้กาวรมนั่นกาว รกาวรมอาจเอาอารมณ์ยังเอาแต่เฟอร์กาวไว้มือเอาบ้องกึศทาปฏิกรรมเชียร์ยังเชียร์ปฏิมุ้ยแต่ใครกรอขนมจำนาวปฏิในขนมลำบอลอาศัยอย่างนี้บาปีมุนมอใครกรอครั้งแต่ดอจะมานัดเล็บใบยังให้ไอทูแล้วบางทูให้มันเจี๊ยบมันเจี๊ยบดอเราปฏิกิริยาให้ไอน้องบนดอปฏิไปยังโจลดักนะบางทีบุญปรามได้บ้อง รถทาปีบาลอนัดเก้าอีกเก้าปีจบเช้าเนื้อกู้แต่เฟื่องมากแต่ไปช่วยดาวเนี่ยเกรย์กรอบาบาจมพัวอนัดเขายังนัดติดบุญนะบาร์รถทาบาลจีรุมทาชนะปานะเราอาจจะจวบบ้างนะยำจองเอาใจเอาเมียนจีรุมเอาเมียนรถพอนองซอกให้เอาเมียนจีจุนเมียนกลางเหยื่อเธอโดยที่หงจะกระดอยจีรุมเธอเอาทาระบอนะไอจีจุนหัวบ้านจึงอายุหัวบ้านนะยำจองเหยื่อแต่พนังเลยบ้า ตัวเยอะมันติดซาอย่างนั้นนะช่วยจะเพียงสร้างยืมเราจะเพียงสร้างเจ้าหลังติดหม้อขึ้นเรียกว่าโซ่ได้จำปูเนี่ยมันโตดบเนี่ยโดนนั่งนองพุ่มไปนั่งออกเนี่ยที่บรรทัดตัวนี้ส่วนกลุ่มมือจีนตามด้านตุสนาจมูกหนึ่งลูกเสร็จหนึ่งทุบไปมาดองถ้าตาลูกเสร็จมีนเอาไว้บางแห่งจุลลูกเนี่ยเนื้อไอสตูดิโอในขนมแข็งนี้ออกก้นหรือเครื่องวัตถีลูกเสร็จเนี่ยในกัญญาตุเดสในกิจจุนจิตติกรุ๊ปเวียขมันได้เอ็นจีมาบอกสลายในประเทศนับมาตรวจยืนใน
ហើយយើងក៏មានភ្ញៀវកិត្តិយសម្នាក់ទៀតដែរគឺលោកសូសវណ្ណរិទ្ធជំរាបសួរចា៎លោកគឺជាអ្នកស្រាវជ្រាវផ្នែកកសិកម្មអភិវឌ្ឍន៍ជនបទនិងភាពក្រីក្រនៃវិទ្យាស្ថានCDRI ចា៎លោកទាំងពីរសុខសប្បាយជាទេ?បាទសុខសប្បាយសុខសប្បាយចា៎អំបញ្ញមិញនេះលោកទាំងពីរក៏បានជម្រាបហើយអំពីការបញ្ចេញនូវមតិយោបល់របស់សាធារណជនយើងតាក់ទងទៅនឹងភាពក្រីក្រចា៎តើលោកយល់ឃើញយ៉ាងណាដែរចំពោះការបញ្ចេញមតិរបស់គាត់អំបញ្
quạt chlong bên trang bị than phiệp chẹt đáy hay việc đôi dân ca rô khơi bọc buộc trong chẳng đá chỉ thu tới cứ bởi dương thì lần mơ từ lừa chi việc phiệp trap sầm bát khơi tham việc can làng sau còn mà là phiệp bỏ quá can làng bàn tay cả ta đã can làng nắng và đá mau pi hưởng lụa đây hay năng rương mà chuẩn muốn tiền nắng sẽ qua sau cái phiệp dương khơi tham việc can làng cướp tì cả lại lõ bàn tay hạ đôi chia tầm lái đây sau sau cái phiệp nắng mình toàn chào tỏ từ nắng chấm nô thạ bị cá bảo quản ở phía ba trăm bốn này là nó chế mà chắc chắc chụp lục chụp liền với chạm vào lòng như nào đây nhâm chạm vào lòng chỉ biết xét tại tòa năng xây qua sau cái phía bắc bị pro khen tha nơi đầm bòn khác vì mình toàn miền chấm nuôi phần này sau cái phía đã ai chui bẩn thoi cá chấm nai từ lời sau cái phía bán cái lan khác tiếc cái miền một thịt xàm thò để cả chui bẩn thoi cá chấm nai anh chẳng biết chui cua sa cua cọ chả ăn
ចា៎សំខាន់សម្រាប់អនាគតស្រុកខ្មែរចា៎សំខាន់ណាស់គុណចំពោះភាសារបស់លោកទាំងពីរដើម្បីលោកអ្នកនាងបានជ្រាបថាតើដំណើរការនៃការកាត់បន្ថយភាពក្រីក្រនៅក្នុងប្រទេសកម្ពុជាយើងតើរាជរដ្ឋាភិបាលអភិវឌ្ឍន៍នៅផែនការយ៉ាងណានោះនៅក្នុងថ្ងៃនេះខ្ញុំសូមជឿនទូទាស់អ្នកជំនាញនិងលោកទេសនាបទយោការបស់យើងថែមតំបងយើងនឹងភាសាគ្នាដែលតេតតងទៅនឹងភាពក្រីក្រនេះចា៎សុជា ភាពក្រីក្រមានន័យថាមិនមានអ្វីគ្រប់គ្រាន់សម្រាប់ជីវិតរស់នៅសមរម្យមួយការចំណាយទៅលើចំណីអាហារនិងការចំណាយផ្សេងៗជាការកំណត់បាននៅភាពក្រីក្រសម្រាប់កម្ពុជាបើតាមការឲ្យដឹងពីមន្ត្រីធនធានគីពិភពលោកថាអ្នកដែលស្ថិតនៅក្នុងខ្សែបន្ទាត់ក្រីក្រគឺជាអ្នកដែលមានការចំណាយត្រឹមតែ 2,000 រៀលប៉ុណ្ណោះក្នុងមួយថ្ងៃសម្រាប់ការរស់នៅរបស់ពួកគេការវិដំឡៃភាពក្រីក្រថ្មីមួយផ្អែកលើការអង្កេតសង្គមគិច្ច សេដ្ឋកិច្ចថ្នាក់ជាតិឆ្នាំ 2004 រកឃើញថាក្នុងរយៈពេល10ឆ្នាំកន្លងទៅនេះបរិមាណប្រជាជនដែលរស់នៅក្រោមបន្ទាត់ភាពក្រីក្រថ្នាក់ជាតិបានធ្លាក់ចុះពី 47% មកនៅត្រឹម 35% ទោះជាទស្សវត្សកន្លងមកភាពក្រីក្របានចុះប្រមាណជា 1% ជារៀងរាល់ឆ្នាំក៏ដោយក៏ភាពក្រីក្រនៅមានទំហំធំធេងនិងច្រើនវិស័យដោយ 1/3 នៃប្រជាជនរស់នៅក្រោមបន្ទាត់ភាពក្រីក្រហើយម្នាក់ក្នុងចំណោម 5 នាក់ រស់នៅក្រោមបន្ទាត់ភាពក្រីក្រសម្រាប់ចំណីអាហារយោងតាមរបាយការណ៍មួយរបស់ក្រមធនាគារពិភពលោកនៅកម្ពុជាបានបង្ហាញថានៅឆ្នាំ 2004 ប្រជាជនក្រីក្ររស់នៅចំណបត្តិមានប្រមាណ 91% អត្រាភាពក្រីក្រខ្ពស់នៅតំបន់ដាច់ស្រយាលមិនមានផ្លូវថ្នល់ផ្សារនិងសេវាកម្មមូលដ្ឋាននៅមានកម្រិតទាបយើងគិតពីជីវភាពវិញមកដល់ពេលនេះដោយសារធនធានធម្មជាតិនេះ កំពុងសួរចុះហើយជាបរិយ័តមិនយល់នៅក្រិតមិនសូវមានលទ្ធភាពក៏មិនសូវរកប្រាក់ចំណូលបានគឺជាទូទៅនៅក្នុងឃុំនោះប្រហែលជាជាង 30% ទេតាមការសិក្សាមួយបង្ហាញថាប្រជាជនក្រីក្រប្រឈមនៅបញ្ហាជាច្រើនដោយរួមទាំងការខ្វះខាតលើសុវត្ថិភាពដីធ្លីភាពដាច់ស្រយាលពីទីផ្សារកម្រិតការសិក្សាទាបកង្វះខាតសេវាកម្មសុខភាពឡើងមិនតែប៉ុណ្ណោះ បញ្ហាភាពក្រីក្រនៅកម្ពុជាគឺជាបញ្ហាសំខាន់មួយនៃរបបចិញ្ចឹមជីវិតនានានៅតាមជនបទគូសាខ្លះមានកូនច្រើនដល់គ្នាអត់មានថាលបអ៊ីនធឺណិតដើម្បីចិញ្ចឹមកូនគឺថាអាជីពនេះក៏សម្រាប់ថាស៊ីឈ្នួលជួលពាត់អីគេដើម្បីយកមកចិញ្ចឹមជីវិតជាក់ស្ដែងដូចជាស្ត្រីម្នាក់នេះរស់នៅឃុំកំពង់ឃ្លាំងស្រុកសូត្រនិគមខេត្តសៀមរាបមានអាយុទៅតែ 25 ឆ្នាំប៉ុណ្ណោះប៉ុន្តែដោយពុំមានការសិក្សាខ្ពស់និងរស់នៅដាច់ស្រយាលពីសេវាកម្មសុខភាពបានបណ្ដាលឲ្យមានកូនរហូតដល់7នាក់ជាហេតុធ្វើឲ្យជីវភាពគ្រួសាររបស់អ្នកស្រីកាន់តែជួបការលំបាកពីមួយថ្ងៃទៅមួយថ្ងៃបច្ចុប្បន្នគ្រួសារនេះពឹងផ្អែកទាំងស្រុងទៅលើប្តីដែលមានមុខរបរត្រឹមតែជាអ្នកស៊ីឈ្នួលនីស័យឲ្យគេប៉ុណ្ណោះពុំមានដើមទុនសម្រាប់រកស៊ីនិងគ្មានមុខចំណេញអ្វីសោះ តាមមូលហេតុអីដែលបដាលឲ្យបងមានខូនច្រើនអញ្ចឹងតាបងអត់មានប្រើវិធីការពារអីយ៉ាងហ្នឹងអត់បានទេធ្វើអុយគេទេគេឲ្យតែគេមកនោះឲ្យដាក់ស្រោមចាក់ថ្នាំបើខ្ញុំអត់ហ៊ានព្រោះខ្ញុំក្រហើយចុះហ្នឹងគេមានគិតលុយណាបងឯងគេឲ្យសេវាយើងទៅទេតាបានដល់ខ្លាចវាឈឺខ្លួនឯងផងតាមការឲ្យដឹងពីមន្ត្រីធនធានគីពិភពលោកនៅកម្ពុជាថាការព្រួយបារម្ភធំបំផុត គឺលទ្ធភាពកាន់កាប់ដីធ្លីមិនស្មើគ្នាកាន់តែមានការកើនឡើងនៅដើមទសវត្សរ៍90ប្រជាជនភាគច្រើនមានដីកាន់កាប់ប្រហាក់ប្រហែលគ្នាបច្ចុប្បន្នមានគ្រួសារជាច្រើនមានដីតិចតួចហើយប្រជាជននឹងក្រុមហ៊ុនមួយចំនួនមានដីក្រាស់ក្រែលការមានកម្មសិទ្ធិដីប្រហាក់ប្រហែលគ្នាអាចជាប្រការល្អសម្រាប់ទាំងអ្នកក្រនិងការរីកចម្រើនផ្នែកសេដ្ឋកិច្ចមន្ត្រីនោះនៅឲ្យបានដឹងទៀតថា កម្រិតរវាងអ្នកមាននិងអ្នកក្រកាន់តែធំនៅចន្លោះឆ្នាំ1994និងឆ្នាំ2004ថ្មីថ្មីនេះកម្រិតមានទំហំធំយើងគិតថានៅឆ្នាំ2004កម្រិតជីវភាពរបស់អ្នកមានគឺមានប្រហែល 20% នៃប្រជាជនសរុបនិងមានកម្រិតប្រហែល 7% នៃប្រជាជននោះគឺជាការវង្វេងតាមរយៈការចំណាយរបស់មនុស្សអ្នកអ្នកបើសិនលោកអ្នកក្រឡេកមើលលើទិដ្ឋភាពផ្សេងទៀតវាមានលក្ខណៈប្រសើរជាងបន្តិច
ឧទាហរណ៍ដូចជាមើលទៅលើវិស័យសុខាភិបាលនិងអប់រំដែលកម្លាំងអ្នកមាននិងអ្នកក្រកាន់តែនៅជិតគ្នានៅក្នុងការកាត់បន្ថយភាពក្រីក្រនៅកម្ពុជាធនាគារពិភពលោកបានយល់ស្របជាមួយរដ្ឋាភិបាលថាតម្រូវឲ្យមានវិនិយោគទុនសាធារណៈកាន់តែច្រើននិងគោលនយោបាយកាន់តែប្រសើរដើម្បីអភិវឌ្ឍកសិកម្មនិងជនបទយ៉ាងនេះនឹងជួយអ្នកក្រនៅក្នុងវិស័យសេដ្ឋកិច្ចដែលពួកគេកំពុងធ្វើការនិងកន្លែងដែលគេរស់នៅធនាគារនេះក៏បានគាំទ្រយ៉ាងខ្លាំងបំផុតផងដែរទៅលើផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិសម្រាប់ឆ្នាំ 2006-2010 ដែលជាយន្តការដឹកនាំរាជរដ្ឋាភិបាលនិងអ្នកផ្ដល់ជំនួយចំណាយទៅលើតំបន់ជនបទដើម្បីជំរុញកំណើនបង្កើនការងារធានាសន្តិភាពនិងប្រសិទ្ធភាពឆ្ពោះទៅសម្រេចគោលដៅអភិវឌ្ឍសហវត្តកម្ពុជាតើកម្ពុជាអាចកាត់បន្ថយភាពក្រីក្របានពាក់កណ្ដាលទេនាឆ្នាំ2015យើងសង្កេតទៅលើស្ថានភាពនយោបាយដែលមានភាពល្អប្រសើរហើយនឹងសន្ទុះនៃការចូលរួមពីក្រៅប្រទេសមកវិនិយោគនៅក្នុងស្រុកយើងកាន់តែច្រើនឡើងដែលយើងស្ទើរស្មានមិនដល់នោះនៅ2015ខាងមុខនេះប្រទេសកម្ពុជាយើងពិតជាអាចកាត់បន្ថយបាននៅភាពក្រីក្រ I think probably yes it can I think the trend ខ្ញុំគិតថាកម្ពុជាប្រហែលជាអាចបើសិនលោកអ្នកក្រឡេកមើលខ្សែបន្ទាត់តួលេខពីឆ្នាំ1994ដល់ឆ្នាំ2004ហើយបន្តពី2004ដល់2015ឃើញថាកម្ពុជានឹងមិនអាចទទួលគោលដៅនោះបានទេខ្ញុំគិតថារដ្ឋាភិបាលបានកំណត់គោលដៅ 20%ប៉ុន្តែទោះជាយ៉ាងណាក្នុងរយៈពេល3ឆ្នាំចុងក្រោយយើងបានវិភាគទិន្នន័យគឺកម្ពុជាមានអត្រាកំណើនប្រហែល 10% មានមតិខ្លះយល់ឃើញថាមានការលំបាកសម្រាប់កម្ពុជាក្នុងការសម្រេចបាននូវគោលដៅនេះហេតុនេះតម្រូវឲ្យមានការអនុវត្តឲ្យចំទិសដៅនិងមានការជួយពីដៃគូអភិវឌ្ឍន៍របស់កម្ពុជាបើយើងមើលតាមសន្ទុះសពថ្ងៃហ្នឹងក៏យើងថាមានការលំបាកនឹងសម្រេចគោលដៅហ្នឹងយើងសម្រេចបានតរតែមានការជួយឧបត្ថម្ភបន្ថែមទៀតពីដៃគូអភិវឌ្ឍន៍ក្រៅប្រទេសចាអញ្ចឹងសនុំពរឲ្យដៃគូអភិវឌ្ឍន៍ក្រៅប្រទេសនឹងជួយយើងបន្ថែមទៀតចាយើងត្រូវកាត់បន្ថយភាពក្រីក្ររបៀបណាឲ្យបានលឿនជាងនឹងទៅទៀតយើងមិនអាចបំបត្តិទាំងអស់ឲ្យប្រទេសណាក៏មានអ្នកក្រដែរខ្ញុំទទួលស្គាល់កុំលៀតរវាងអ្នកមាននិងអ្នកក្រនឹងយើងត្រូវតែធ្វើឲ្យទៀបទៅដោយគោលការណ៍នៃរដ្ឋាភិបាលយោងតាមស្ថានភាពបច្ចុប្បន្នកម្ពុជាហាក់ដូចជាមិនអាចសម្រេចបានគោលដៅអភិវឌ្ឍសហវត្តដែលតម្រូវឲ្យប្រទេសនៅលើពិភពលោកកាត់បន្ថយភាពក្រីក្របានពាក់កណ្ដាលនៅឆ្នាំ2015ទេព្រោះថាការអភិវឌ្ឍរបស់កម្ពុជាមានសន្ទុះរីកចម្រើនខ្លាំងតែនៅក្នុងទីក្រុងទីប្រជុំជននិងតំបន់សេដ្ឋកិច្ចមួយចំនួនចំណែកនៅតំបន់ជនបទដែលមានអត្រាភាពក្រីក្រខ្ពស់ការអភិវឌ្ឍនៅមានកម្រិតទាបនៅឡើយហេតុនេះការងារកាត់បន្ថយភាពក្រីក្រនៅតែស្ថិតជាប្រធានបទដ៏សំខាន់មួយសម្រាប់កម្ពុជានៅក្នុងបទយកការអំបញ្ញមិញនេះបានបង្ហាញថានៅក្នុងប្រទេសកម្ពុជាយើងកុំលៀតរវាងអ្នកមាននិងអ្នកក្រនៅតែឃ្លាតគ្នាធំយ៉ាងដូចនេះបើតាមការសិក្សាដែលខ្ញុំបានធ្វើកន្លងមកឃើញថាកុំលៀតនេះវាតាក់ទងទៅនឹងប្រវត្តិនៃការចែកដីជាទូទៅស្ត្រីមេម៉ាយដែលមានកម្លាំងពលកម្មតិចនៅក្នុងឆ្នាំ1989-90ហ្នឹងគាត់ទទួលបានដីតិចជាងដូច្នេះហើយជាយន្តការមួយដែលគាត់ចាប់ផ្ដើមមកគឺគាត់យឺតជាងអ្នកដែលបានដីធំហើយជាមួយសិនតែយើងប្រៀបធៀបពីឆ្នាំ2004រហូតមកដល់បច្ចុប្បន្នតើគម្លាតនេះមានការប្រែប្រួលដែរឬទេគម្លាតនឹងវាកើនឡើងលឿនខ្លាំងមែនទែនចាប់ពីជាង 30% រហូតដល់ 42% នៃ Gini coefficient នៃរង្វាស់នៃគម្លាតហ្នឹងកាលណាវាខិតទៅរមួយមានន័យថាធំខ្លាំងមែនទែនអ្វីដែលប្លែកនៅក្នុងប្រទេសកម្ពុជាយើងគឺថាយើងចាប់ផ្ដើមធ្វើការអភិវឌ្ឍកន្លងមកហ្នឹងគឺគម្លាតហ្នឹងវាគួរតែកើតមានសញ្ញាប្រទេសដែលមានការអភិវឌ្ឍខ្ពស់ហើយបាទខ្ពស់មានសេដ្ឋកិច្ចខ្ពស់ហើយហើយយើងសង្កេតឃើញថាប្រទេសយើងហាក់ដូចជាឡើងលឿនខ្លាំងមែនទែនព្រោះយើងសេដ្ឋកិច្ចរបស់យើងមិនទាន់ចាស់ទុំនៅឡើយទេបើធៀបទៅនឹងប្រទេសដទៃផ្សេងទៀតជិតខាងហើយហើយបើយើងទៅនឹងស្ថានភាពបច្ចុប្បន្ននៅលើពិភពលោកដែលកំពុងតែជួបប្រទះទៅនឹងវិបត្តិស្បៀងអាហារអាចធ្វើឲ្យកម្រិតជីវភាពរបស់ពួកគាត់កាន់តែក្រីក្រថែមមួយជាន់ទៀតតើតើលោកយល់ឃើញយ៉ាងណាដែរចំពោះបញ្ហានេះយើងឃើញថាឥឡូវអត្រាអតិផរណាវាខ្ពស់នៅស្រុកខ្មែរវាច្រើនតែអាស្រ័យទៅលើប្រេងហើយនឹងម្ហូបហើយវាពាក់ព័ន្ធគ្នាចា៎ហើយយើងឃើញថាមុនដំបងប្រេងឡើងថ្លៃហើយក្រោយមកម្ហូបក៏តាមនឹងបាទអញ្ចឹងប៉ុន្តែសម្រាប់នៅជនបទដែលគេផលិតម្ហូបខ្លួនឯងអត់សូវ
regarding noi ti phsa we mon sau che pa po praman te pon te preng we samkhan preng we thua oi tamneng same same tiet che pise away de trou ka samrap phlet damnam dam tamnam doi chi doi preng samrap masin bom tek ai ai we pa po chiwa phiep khlang tae we che ka lo te luk chulin samrap kasikor dai kwat mien phlatapal kwat luk phlatapal ba kwat ban thlai we a che ka lo samrap kasikor mu chumnuon dai បើសិនជាតំណែងឡើងថ្លៃប៉ុន្តែបើសិនជាឧទាហរណ៍ប្រទេសណាមួយនាំចូលច្រើនជាងនាំចេញប្រហែលជាមិនជាការជួយជាទូទៅដល់ប្រជាជននៅប្រទេសនឹងទេប៉ុន្តែវាអាចជំរុញឲ្យមានការផលិតដំណាំហូបចុកឲ្យបានច្រើនខ្ញុំគិតថានៅក្នុងផ្នែកកសិកម្មនៅស្រុកខ្មែរសំខាន់មួយគឺត្រូវមាន ការวินิจโยคตนในក្នុងការពង្រីកប្រព័ន្ធធារាសាស្ត្រចា៎ដើម្បីឲ្យមានទឹកសម្រាប់ដាំដំណាំឲ្យបានទៀងទាត់ឥឡូវកសិករវាពឹងផ្អែកទៅលើធម្មជាតិហើយយើងឃើញប្រវត្តិសាស្ត្រនៅស្រុកផ្សេងទៀតដែលបានអភិវឌ្ឍទូធាហើយគឺវាតែងតែឆ្លងកាត់ដំណាក់កាលហ្នឹងថាដាំដំណាំស្រាប់តែមានការកែច្នៃ ហើយការកែច្នៃមហូបហ្នឹងវាអាចទុកមហូបបានយូរហើយអាចនាំចេញបានស្រួលបាទអញ្ចឹងផ្នែកកែច្នៃមហូបហើយសំខាន់ណាស់សម្រាប់ស្រុកខ្មែរសម្រាប់ដំណាក់កាលបន្តមកទៀតហើយមួយទៀតធនបណ្ឌិតឧស្សាហកម្មធនតូចខ្នាតតូចណាហើយនឹងមធ្យមភាគច្រើននៅឡើយនេះវាមានតែនៅក្នុងទីក្រុងឬក៏នៅតាមទីរួមខេត្តមិនទាន់មាននៅមូលដ្ឋានប្រមាណទេ អញ្ចឹងសម្រាប់បង្កើតការងារសម្រាប់ប្រជាជននៅជនបទក្រៅពីផ្នែកកសិកម្មមកក៏វាសំខាន់ដែរពីព្រោះកសិកម្មវាមិនអាចបង្កើតការងារសម្រាប់អ្នកទាំងអស់គ្នាទេវាត្រូវមានភាពចម្រុះនៅក្នុងសេដ្ឋកិច្ចចា៎ចា៎សូមតាមដល់គុណចា៎ហើយជាបន្តទៅទៀតសូមអញ្ជើញលោកទាំងពីរនឹងប្រកាសនិកជនទស្សនាបទយកការរបស់យើងដែលស្ដីអំពីការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រអញ្ចឹង នៅក្នុងការកាត់បន្ថយភាពក្រីក្រនៅកម្ពុជាមានការចូលរួមពីស្ថាប័ននានាជាច្រើនទាំងស្ថាប័នជាតិអន្តរជាតិនិងដៃគូអភិវឌ្ឍន៍ស្ថាប័នទាំងនេះបានជួយដល់អ្នកក្រីក្រតាមរយៈការផ្តល់នូវសេវាកម្មផ្សេងៗដូចជាសេវាកម្មសុខភាពអប់រំសិប្បកម្មដីធ្លីឥណទានកសិកម្មជាដើមឡើយប៉ុន្តែការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រដើម្បីផ្តល់ជំនួយឲ្យស្ថាប័នផ្តល់ជំនួយទាំងនោះ ធ្វើទៅតាមនីតិវិធីផ្សេងៗគ្នាជាហេតុនាំឲ្យមានការទទួលបាននៅទិន្នន័យស្ទួនគ្នាមានការខាតបង់ពេលវេលានិងការចំណាយធនធានច្រើនទៀតផងយើងមានគម្រោងមួយយើងហៅគម្រោងមូលនិធិស្ម័គ្រធម៌គឺជាគម្រោងមួយនៅក្នុងបណ្ដាគម្រោងសំខាន់នៃកិច្ចសហប្រតិបត្តិការនេះអញ្ចឹងនៅក្នុងគម្រោងនេះគឺយើងផ្ដល់ជំនួយទៅដល់អ្នកក្រីក្រហ្នឹងហើយតាមរយៈការសម្ភាសនៅពេលគាត់មកទទួលសេវាយើងសម្ភាសនៅក្នុងមន្ទីរពេទ្យប៉ុន្តែការធ្វើ
ប្រកបក្នុងការមកប្រើសេវាអញ្ចឹងការកំណត់អត្តសញ្ញាណកម្មនេះយើងយល់ថាវាមានប្រយោជន៍សំខាន់ដល់ប្រជាជនពពោះកាលណាបើសិនជាគាត់មានកាតនេះគាត់បានកាតនេះនៅក្នុងដៃគាត់មានចំនួន 100% ថានៅពេលគាត់មកដល់មន្ទីរពេទ្យគាត់នឹងទទួលបានសេវា free ដោយឥតគិតថ្លៃដោយមើលឃើញនៅតម្រូវការបែបនេះក្រសួងផែនការសហការជាមួយនឹងអង្គការ GTZ ប្រទេសអាល្លឺម៉ង់ធនាគារពិភពលោកក្រសួងពាក់ព័ន្ធអង្គការក្រៅរដ្ឋាភិបាលនិងអន្តរជាតិមួយចំនួនទៀតបង្កើតឲ្យមាននៅលក្ខណៈវិនិច្ឆ័យនិងនីតិវិធីស្តង់ដាររួមមួយសម្រាប់ប្រើប្រាស់ជាត្រាជាតិនោះគឺជាគម្រោងកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រគោលបំណងនៃការបង្កើតគម្រោងនេះគឺចង់ឲ្យបាននីតិវិធីមួយដែលមានលក្ខណៈរួមហើយអាចអនុវត្តបានទាំងអស់គ្នាហើយអាចប្រៀបធៀបនេះពីតំបន់មួយទៅតំបន់មួយគោលបំណងសំខាន់នោះគឺថាយើងចង់ជួយជនក្រីក្រនៅទន្ទឹមពេលដែលទាំងរដ្ឋាភិបាលក្តីទាំងដៃគូអភិវឌ្ឍន៍នានាក្តីទាំង NGO ក្តីមានថវិកាមិនគ្រប់គ្រាន់មានថាមានកម្រិតដូច្នេះហើយចង់ជួយទៅដល់អ្នកក្រីក្រពិតប្រាកដនោះគឺថាមិនអាចជួយបានទាំងអស់ទេទូទាំងប្រទេសទេព្រោះយើងមានកម្រិតនៃថវិការបស់យើងដូច្នេះហើយយើងបានដើម្បីឲ្យរោគគ្រូសាស្ត្រក្រោយបានឃើញពិតប្រាកដហើយគឺយើងថាទាំងរដ្ឋាភិបាលក្តីទាំងដៃគូអភិវឌ្ឍន៍នានាក្តីទាំង NGO ក្តីគឺថាគាត់មានលទ្ធភាពដើម្បីកំណត់ពីគ្រូសាស្ត្រក្រោយថាថវិការប្រមាណឯគាត់អាចជួយបាន
ការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រធ្វើឡើងដោយផ្អែកទៅតាមឧបករណ៍វិនិច្ឆ័យចំនួន2គឺឧបករណ៍ទី1ផ្អែកទៅលើបទពិសោធន៍ដែលប្រើប្រាស់ដោយអង្គការនានាកន្លងមកនិងឧបករណ៍ទី2បានមកអំពីការត្រង់សូចនាករពីអង្គការសេដ្ឋកិច្ចសង្គមគិច្ចកម្ពុជាឆ្នាំ2003-2004ហើយឧបករណ៍ទាំងពីរនេះត្រូវបានសាកល្បងនៅមូលដ្ឋានលក្ខណៈវិនិច្ឆ័យនៃការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រនេះមានលក្ខណៈស្តង់ដានិងផ្សារភ្ជាប់ជាមួយស្ថានភាពរស់នៅជាក់ស្ដែងរបស់ប្រជាជននៅតាមជនបទចំណែកការវិនិច្ឆ័យគឺធ្វើទៅលើស្ថានភាពផ្ទះសម្បែងផ្ទៃដីសម្រាប់ធ្វើស្រែចម្ការសមត្ថភាពដោះស្រាយស្បៀងអាហារចំនួនសមាជិកគ្រួសារមធ្យោបាយធ្វើដំណើរនិងការរកចំណូលជាដើមឡើយការអនុវត្តនីតិវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រនេះទៀតសោតជារួមគឺផ្អែកលើប្រជាជនក្នុងភូមិផ្ទាល់ដែលជាអ្នកអនុវត្តរួមមាន7ជំហានដូចជាការជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំជាអ្នកទទួលខុសត្រូវការងារនេះការបង្កើតក្រុមតំណាងភូមិកិច្ចប្រជុំពិគ្រោះយោបល់ការងារសម្ភាសន៍និងចងក្រងបញ្ជីព្រៀងការពិនិត្យនិងអនុម័តបញ្ជីគ្រួសារក្រីក្រចុងក្រោយការបញ្ចូលទិន្នន័យក្នុងទិន្នន័យមូលដ្ឋានក្រីក្រនិងការផ្ដល់បានអត្ថប្រយោជន៍ដល់គ្រួសារក្រីក្រក្នុងការទទួលសេវាការអនុវត្តតាមនីតិវិធីនេះធ្វើឲ្យការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រមានភាពសុក្រិតជាក់ស្ដែងអ្នកស្រីអ៊ូចបានរស់នៅភូមិអូររលួសឃុំដងដែកស្រុកសុទ្ធនិគមខេត្តសៀមរាបមានសមាជិកក្នុងបន្ទុកគ្រួសារចំនួន4នាក់ជាស្ត្រីមេម៉ាយមានមុខរបរជាអ្នកលក់ចេកអាំងត្រូវបានជាប់ឈ្មោះជាគ្រួសារក្រីក្របំផុតក្នុងប្រភេទក្រទី1រមថ្ងៃបានទី3ពឿនមកទិញត្រីហូបពួកចាយទៅវិញទៅចង់ចូលដើមចាខ្ញុំឲ្យវេទនាណាហើយអត់ទៅស្រួលខ្លួនផងអូគេតែធ្វើຕ້ອງជឿຕ້ອງជាទៅក្រោយពីជាប់ឈ្មោះនៅក្នុងចំណាត់ថ្នាក់គ្រួសារក្រីក្រពិតប្រាកដហើយពួកគេនឹងទទួលបានអត្ថភាពក្នុងការទទួលបានសេវាផ្សេងផ្សេងដែលជាជំនួយរបស់ស្ថាប័នអ្នកផ្ដល់ជំនួយការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រនេះបានផ្ដល់នូវភាពងាយស្រួលដល់ក្រុមប្រឹក្សាឃុំក្នុងការគ្រប់គ្រងប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ពួកគេព្រោះថាផ្ដល់ការងាយស្រួលដល់ក្រុមប្រឹក្សាឃុំយើងចង់ឧទាហរណ៍ថាដូចជារាជរដ្ឋាភិបាលចង់ថាធ្វើជាម្ដងទឹកស្អាតបាទដល់ជនក្រីក្រនោះជួយម្ដងនោះប្រមាណឧទាហរណ៍នោះវាស្រួលងាយណាស់បងវាស្រួលងាយរោបាទព្រោះយើងមានឈ្មោះស្រេចហើយក្រសួងផែនការបានជំរុញឲ្យស្ថាប័នពាក់ព័ន្ធទាំងអស់ទទួលស្គាល់និងអនុវត្តស្របតាមនីតិវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រថ្នាក់ជាតិនិងប្រើប្រាស់បញ្ជីគ្រួសារក្រីក្រនេះសម្រាប់ផ្ដល់សេវាសង្គមឬជំនួយមនុស្សធម៌ផ្សេងៗដល់គ្រួសារក្រីក្រពិតប្រាកដវាជួយសម្រួលដល់ផ្នែកខាងយន្តការប្រតិបត្តិការក្នុងការសម្ភាសនៅពេលអ្នកជំងឺមកប្រើប្រាស់មន្ទីរពេទ្យយើងសម្ភាសគាត់យកឡងមកយើងសម្ភាសយើងថា post identification អញ្ចឹងបើសិនជាយើងមានកាតនេះយើងមិនចាំបាច់សម្ភាសទៀតទេក្រោយពីយើងឃើញមានកាតនេះភ្លាមមកគឺយើងទទួលដោយស្វ័យប្រវត្តិបាទទោះជាការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រនេះមានសារៈសំខាន់ក្នុងការរកឃើញអ្នកក្រពិតប្រកបហើយផ្ដល់លទ្ធភាពឲ្យរាជរដ្ឋាភិបាលដៃគូអភិវឌ្ឍអង្គការនិងសប្បុរសជននានាដើម្បីធ្វើអន្តរាគមន៍ដល់គ្រួសារក្រីក្រទាំងនោះឲ្យចំគោលដៅក៏ដោយក៏គម្រោងនេះនៅមិនទាន់អនុវត្តបានទូលំទូលាយនៅទូទាំងប្រទេសនៅឡើយទេលោកជូលៀននៅក្នុងបទយកម្មបាញ់នេះបានបង្ហាញថាការកំណត់អត្តសញ្ញាណគ្រួសារក្រីក្រគឺយើងធ្វើទៅតាមរយៈផ្ទះសម្បែងប្រភពចំណូលចម្បងឬមួយក៏ទ្រព្យសម្បត្តិជាដើមតើការកំណត់នេះកំណត់យ៉ាងដូចម្ដេចចឹងអ្វីដែលយើងមើលយើងផ្ដោតទៅលើផ្ទះសម្បែងយើងអាចមើលទំហំនៃផ្ទះប្រភេទនៃផ្ទះមានន័យថាមានដំបូលស្លឹកឬក៏មានដំបូលក្បឿងឬក៏សង្កសីជញ្ជាំងអីអញ្ចឹងហើយស្ថានភាពរបស់ផ្ទះទូទៅមួយទៀតយើងមើលដីសម្រាប់ធ្វើកសិកម្មឬក៏ឧបករណ៍នេសាទនៅតំបន់ខ្លះអត់ធ្វើកសិកម្មទេគឺនេសាទវិញបាទអញ្ចឹងយើងមើលឧបករណ៍នេសាទមានតិចតួចឬក៏មានច្រើនហើយគុណភាពល្អឬក៏ដីកសិកម្មយើងមើលថាតើវាមានប្រមាណបើសិនជាឃើញពីរហូតដល់50អានឹងចាត់ទុកថាក្រីក្រហើយតែកន្លះហិកតាបើសិនជាជាងកន្លះហិកតាអាចចាត់ទុកថា
mình chỉ thu thế bằng mang thế bằng tay mình cây cỏ bằng phật tế và mình ăn tiết nhưng mà miền sạch chân châm ở phía nào khá là ăn mà miền sạch cơ bay rồi có cô bằng mang cơ bào và xin chỉ khuyên là môi phí cơ bào và hai chữ cổ xa nâng cây cỏ hai bằng xin bà bát nâng chùa xa vì ở miền sạch phía nạc cổ cỏ và hay mà yang tiết dương thuật mơ cường electronic nơi khăn tiết vì vô ai đã bị chôn miền lối kì trong tình cường electronic hai ná chứ những ạc mơ tham miền vụ trụ rồi có mình nhây rồi có tù tù rồi có ai anh chân mà hay dương khuyên thay nẹ cổ rai cổ phía chân miền tà miền tà vụ trụ mùi tối rồi có tù tù sọ khám ai và hay miền sma chất chùm nôn phần mán đà mình ạc rộ chùm nâu khăn ông cổ xa mà này ta phần mán sma chất đà bâng bà ai tà lơ nẹ tà rộ chùm nâu khăn ông cổ xa nâng và chẳng dương mơ sma mát là khăn ông cổ xa nâng và miền tiết dương xô ông phí ca kchay bào sâu rưỡng cò bà xin chì dương khuyên tha kì kchay bào chìa bà chấm dương mơ khuyên tha cổ xa nâng kre kro hai và ហើយនិយាយពីមជ្ឈបាយធ្វើដំណើរបើសិនជាយើងមើលមជ្ឈបាយធ្វើដំណើរបើសិនជាឃើញតែកង់ចាស់មួយឬក៏រទេះគោហើយអត់មានម៉ូតូឬក៏ម៉ូតូចាស់ចាស់ណាស់ហើយក្នុងសភាពអត់ល្អសោះយើងអាចចាត់ទុកថាគ្រួសារហ្នឹងក្រីក្រហើយចាចាហើយនៅពេលដែលអតសញ្ញានៅគ្រួសារក្រីក្រត្រូវបានកំណត់ហើយហ្នឹងគេនឹងផ្ដល់សេវាជូនទៅពួកគាត់តែសេវានោះមានអ្វីខ្លះទៅលោកជាលៀន មកថាសេវាកម្មមិនទាន់មានទលំទលីនៅស្រុកខ្មែរទេប៉ុន្តែអ្វីដែលយើងគិតថាជាសក្តានុពលឬក៏មានហើយស្រាប់ខ្លះគឺយើងជាពិសេសយើងផ្ដោតទៅលើតំបន់ដែលមានមូលនិធិសមត្ថភាពសុខភាពបាទមូលនិធិសមត្ថភាពគេជាកម្មវិធីមួយដែលគេធ្វើតាមមន្ទីរពេទ្យបង្អែកហើយនិងមន្ទីរសុខភាពមួយចំនួន ដើម្បីផ្ដល់សេវាអត់គិតថ្លៃឬក៏ចោះថ្លៃដើម្បីឲ្យគ្រួសារក្រីក្រអញ្ចឹងបើសិនជាគេមានបានអត្ថភាពគេអាចទូសេវាដែលអាចគិតថ្លៃឬក៏ចោះថ្លៃអានឹងសំខាន់ណាស់ពីព្រោះបញ្ហាសុខភាពបើសិនជាមានបញ្ហាសុខភាពនៅក្នុងគ្រួសារវាប៉ះពាល់ជីវភាពខ្លាំងមែនទែនបាទក្រៅពីនឹងយើងគិតថាអាហារូបករណ៍ជួនកាលមន្ទីរអប់រំនៅតាមខេត្តនីមួយៗ ហើយនឹងអង្គការផ្សេងៗទៀតគេផ្ដល់អាហារូបករណ៍ដល់សិស្សក្រីក្រអញ្ចឹងគេអាចប្រើប្រាស់បញ្ជីគ្រួសារក្រីក្រសម្រាប់កំណត់ថាគ្រួសារណាដែលមានកូនដែលក្នុងវ័យត្រូវចូលសាលារៀនបន្តបានរៀនអញ្ចឹងគេអាចឲ្យអាហារូបករណ៍ហើយម្យ៉ាងទៀតមានកម្មវិធីរៀបចំដីសម្បត្តិសកលមង្គល ដែលគេកំពុងតែសាកល្បងនៅខេត្តកោះចេះហើយនិងកំពុងចាមហ្នឹងបើសិនជាទទួលបានជោគជ័យគេនឹងពង្រីកទៅតំបន់ផ្សេងៗទៀតបាទហើយយើងបានសហការជាមួយកម្មវិធីហ្នឹងដើម្បីធ្វើអត្តសញ្ញាណកម្មគ្រួសារក្រីក្រនៅតំបន់ដែលគេកំពុងតែធ្វើដីសម្បត្តិសង្គមកិច្ចហ្នឹងបាទចា៎ហើយបើតាមទស្សនៈរបស់លោកថាតើកម្មវិធីនេះពិតជាអាចជួយកាត់បន្ថយភាពក្រីក្រក្នុងប្រទេសកម្ពុជាយើងបានទេ ខ្ញុំគិតថាពិតជាអាចកាត់បន្ថយភាពក្រីក្របានសំខាន់មានសេវាផ្ដល់បាទយើងកំណត់ហើយបើសិនជាអត់មានសេវាផ្ដល់ក៏អត់មានប្រយោជន៍ដែរអញ្ចឹងយើងផ្ដោតទៅលើតំបន់ដែលមានយ៉ាងហោចណាស់ក៏ពីរបីអង្គការឬក៏មន្ទីរដែលអាចផ្ដល់សេវាបានដែលចម្បងចម្បងហើយបើសិនជាមានសេវាផ្សេងទៀតវារត់តែល្អបាទចា៎សូមជម្រាបលោកគុណចំពោះសារបកស្រាយរបស់លោកទាំងពីរនិងវត្តមានរបស់លោកទាំងពីរនៅក្នុងស្ទូឌីយោរបស់យើងនៅក្នុងថ្ងៃនេះ